ជម្រាបសួរសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំបានធ្វើវីដេអូធ្វើទឹកល្ពៅញ៉ាំយកមកចែកជូនអ្នកទាំងអស់គ្នាទស្សនាហើយក៏អាចរៀនធ្វើតាមផងដែរណាចំពោះល្ពៅអ្នកទាំងអស់គ្នាចង់ប្រើល្ពៅខ្ចីក៏បានល្ពៅទុំក៏បានវិធីធ្វើនោះគឺយកទៅចិតសំបកចេញរួចហើយយកទៅលាងទឹកឲ្យបានស្អាតបន្ទាប់មកយកចិតជាចំណិតចំណិតតូចតូចចែកហើយយកទៅលាងទឹកឲ្យស្អាតម្ដងទៀតណាខ្ញុំចិត្តវាចំណិតតូចតូចចឹងនេះសារតែខ្ញុំយកទៅចំហុយយកបើអ្នកទាំងអស់គ្នាអត់ចង់ចំហុយទេចង់យកតែស្ងោរតែម្ដងក៏បានដែរប៉ុន្តែចំហុយនឹងក៏វាអត់យូរដែរតែមួយផ្លេតនឹងគឺឆ្អិនណាស់ឥឡូវខ្ញុំយកល្ពៅយកមកដាក់ចំហុយសម្រាប់អ្នកដែលគាត់អត់មានឆ្នាំងចំហុយទេគាត់អាចចំហុយតាមខ្ញុំចឹងបានណានេះសារតែខ្ញុំក៏អត់មានឆ្នាំងចំហុយដែរតែអ្នកដែលគាត់មានឆ្នាំងវិញគឺកាន់តែមានភាពងាយស្រួលសម្រាប់គាត់ប្រហែលនាទីក្រោយមកល្ពៅយើងក៏បានឆ្អិនណាឃើញអត់ខ្ញុំថាលឿនគឺលឿនហើយអត់យូរទេចំហុយតែមួយផ្លែតគឺឆ្អិនហើយពេលចំហុយរួចរាល់ហើយនឹងយើងយកទៅកិននៅក្នុងម៉ាស៊ីនទឹកក្លោកហើយពេលកិននឹងក៏យើងដាក់ទឹកលាយជាមួយគ្នាតិចៗផងដែរពេលមើលក្នុងវីដេអូអញ្ចឹងឃើញតិចតែអ្នកទាំងអស់គ្នាតែក៏ពិតទៅគឺខ្ញុំប្រើល្ពៅច្រើនហើយដោយសារខ្ញុំប្រើម៉ាស៊ីនតូចផងនោះអញ្ចឹងត្រូវក្លោកច្រើនដងទ្រាំតែហើយណាម៉ាស៊ីនជាអ្នកទាំងអស់គ្នាមានម៉ាស៊ីនធំក្លុកតែ2 3ដងអីគឺរួចរាល់ហើយអធិស្ឋានផងអ្នកទាំងអស់គ្នាដែលសារតែពេលក្លុកហ្នឹងគឺខ្ញុំមិនបានថតវីដេអូនោះទេអញ្ចឹងគឺខ្ញុំបន្ថែមទឹកខ្លះដោយសារដូចខ្ញុំប្រាប់មិញអញ្ចឹងថាខ្ញុំប្រើម៉ាស៊ីនតូចអញ្ចឹងទៅខ្ញុំដាក់ទឹកបានតិចតិចហើយក្លុកបានតិចតិចអញ្ចឹងណាហើយណាមួយបើយើងដាក់ខាប់ពេកក៏វាអត់សូវឆ្ងាញ់ដែររួចហើយគឺយើងដាក់ស្លឹកតយណាស្លឹកតយហ្នឹងគឺជួយបង្កើនទឹកល្ពៅយើងឲ្យមានក្លិនកាន់តែឈ្ងុយតែញ៉ាំម្ដងមួយពាន់ណាដាក់ចូលទាំងអស់តែម្ដងបន្ទាប់មកត្រូវបើកភ្លើងឲ្យខ្លាំងខ្លាំងដើម្បីឲ្យទឹកល្ពៅយើងឆាប់ពុះយើងត្រូវអាសាកូរទឹកល្ពៅយើងផងណាដើម្បីកុំឲ្យវាខ្លោចនៅខាងបាតទៅចំពោះពពុះសសរដែលឡើងមកអញ្ចែគឺយើងអាចដួសចេញបានណាឥឡូវខ្ញុំចាប់ដើមដួសវាចេញហីបើសិនជាយើងដួសចេញហើយនៅតែឡើងពពុះអញ្ចឹងទៀតក៏មិនជាអ្វីដែរចាំពេលចុងក្រោយចាំយើងដួសចេញទៀតក៏បានបន្ទាប់មកទៀតនឹងគឺខ្ញុំចាក់ទឹកដោះគោខាប់ដោយសារតែខ្ញុំធ្វើរៀងច្រើនដែរជាងខ្ញុំដាក់ទឹកដោះគោខាប់ប្រហែលជាចិត្តមួយកំប៉ុងណាបន្ទាប់មកគឺយើងយកវែកគោទឹកល្ពៅយើងហ្នឹងដើម្បីកុំឲ្យវាខ្លោចបាតដំដំហើយមានបងប្អូនខ្លះគាត់ខមមិនថាហេតុអីខ្ញុំធ្វើអីអត់ដែរដួសពពុះចេញអញ្ចឹងក៏ពិតវាមែនអញ្ចឹងទេអ្នកទាំងអស់គ្នានិយាយទៅគ្រប់វីដេអូរបស់ខ្ញុំមិនថាស្លឬក៏ធ្វើបង្អែមអីទេគឺខ្ញុំតែងតែដួសពពុះចេញរហូតនឹងគ្រាន់តែពេលខ្លះគឺខ្ញុំកាត់កន្លែងហ្នឹងចោលគឺខ្ញុំអត់បានថតដាក់ចូលអញ្ចឹងអញ្ចឹងឲ្យធ្វើឲ្យបងប្អូនខ្លះគាត់យល់ច្រឡំរួចហើយគឺខ្ញុំបង់អំបិលបន្តិចបន្តួចចូលទៅក្នុងទឹកល្ពៅដាក់ស្ករថែមមួយវែកទៀតឃើញតែយើងដាក់ទឹកដោះគោផងស្ករសផងអញ្ចឹងតែធាតុពិតគឺអត់សូវផ្អែមទេដោយសារតែទឹកល្ពៅហ្នឹងគឺឡើងមួយឆ្នាំធំហើយនឹងបន្ទាប់ពីយើងបង់ទឹកដោះគោបង់អំបិលស្កររួចរាល់គឺយើងអាចបិទភ្លើងបានហើយហើយក៏មានន័យថាទឹកល្ពៅយើងឆ្អិនរួចរាល់ហើយដែរអូខ្ញុំភ្លេចប្រាប់អ្នកទាំងអស់គ្នាមួយចំណុចទៀតស្លឹកតើយនៅពេលដែលយើងដាក់ចូលឆ្នាំងហើយពុះបានមួយសន្ទុះធំគឺយើងអាចដកចេញបានហើយព្រោះថាទឹកល្ពៅយើងគឺនឹងមានក្លិនឈ្ងុយដូចតែក្លិនចេញពីស្លឹកតើយយើងអត់ចាំបាច់ទុកស្លឹកតើយរហូតដល់តែទឹកល្ពៅឆ្អិននោះទេបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់ក៏ដូចជាមតិអ្វីនោះក៏អាចខមមិននៅខាងក្រោមវីដេអូនេះបានដែរណាហើយខ្ញុំក៏មិនមែនជាចង់ភ័យជំនាញអីដែរខ្ញុំគ្រាន់តែធ្វើញ៉ាំនៅផ្ទះធម្មតាហើយក៏ឆ្លៀតថតវីដេអូចែករំលែកតែប៉ុណ្្នឹងឯងហើយបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តកុំភ្លេចចុច Subscribe ឲ្យ Channel YouTube ខ្ញុំម្នាក់មួយផងក៏ដូចជា Follow Facebook Page ឲ្យម្នាក់មួយផងណាអរគុណច្រើនជម្រាបលាទាំងអស់គ្នាបាយបាយ